កម្ពុជារាជាឯកឆារយៈខ្ញុំមានមោទនៈកើតជាខ្មែរកម្ពុជារាជាសទ្ធិអច្ឆារយៈខ្ញុំមានមោទនៈកើតជាខ្មែរដែលមានអាត្មារសាថែវប្បធម៌ខ្មែរពីដូនតាថ្ងៃនេះសបាយរីករាក្រៃបងប្អូនប្រុសស្រីគ្រប់អាត្មាឥឡូវបានជួបលើវេទិកាក្រែងមានវាចាណាមិនសមរម្យខ្ញុំបាទលើកដៃសូមគោរពជំរាបទាំង10បានសំគុំក្រែងមានពីងពេជ្រមិនសមរម្យចាណិតដល់ខ្ញុំអ្នកសំដីបើចឹងចាញ់ជើញស្រស់នារីដែលមៀតនេតិសាជាថ្មីក្រោយពេលតន្ត្រីក្រុមសម័យ ចាជំរា រួ ប ចមានអាយ៉ៃកែកំសាន្តមើលបងប្អូនមកច្រើនណាស់ទាំងក្មេងទាំងចាស់គ្រប់ ស្អាត ជាឋានឥឡូវបានជួបហើយសូមមិនទុនប្រានកល្យានហុចអីក៏ចំម្លេះ ចាំមិនដឹងជាបានកន្លែងត្រង់ណាកែសាបីដូចក្បាលដែកកេះ ចុចចំមុកណាឯងនៅកន្លែងណាប្រឆេះកេះបីឆាច់តែមិនទាន់សើមព្រេង កុំលេងផ្ដេផ្ដាអ្នកស្មានណាម៉ាញ់បងចាស់ហើយមិនមែននៅក្មេង មនុស្សកៃខ្ញុំមិនទាន់វងវែងត្រីបិទនៃក្មេងចាស់ក៏ដោយដោះបានជួបបៃនឹងស្រស់ស្រីចាឥឡូវមានដូចជារៀងថ្ងៃថ្មីសំដីពីមុខនិងពីក្រោយបងខ្ញុំមិនអាចនឹងបណ្ដោយឲ្យអីសោយពេលលៃជួបស្រី ហើយមនុស្សធ្គាមខ្លាចង្ការគ្រុតដូចក្បាលដូចឆ្នាំងអត់គូតដូចឆ្នាំងដី ណែឯងចើមពោវែកភ្នែកមន់ព្រៃណាណាធ្វើប្តីចង្រៃមកជីវិត យីមីកយ៉យឥឡូវសយដល់ប៉ុណ្ណឹងណោះអ្នកណាខ្លះអ្នកធ្វើប្តីឲ្យសយមកជីវិតណាលោកប្រមាញ់កុំចេះនិយាយផ្ដេផ្ដាខ្ញុំប្រាប់ឲ្យហើយនិយាយយស្អាតអត់ចាលោកប្រមាញ់ស្អាតអត់អត់ទេ no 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 អី no no ស្អីគេ មិញបងប្អូនសរសើរតាខ្ញុំមិនចង់អួតទេខ្ញុំស្អាតទេណ៎ឃើញទេ ស្អាតមិនតិចហ្នឹងខ្ញុំស្អាតទាំងអស់ ស្អាតខ្ញុំស្អាតមកតលេវាយកោ ស្អីគេមកតលេវាយកង នោះអានេះគេហៅតលេវាយកោ អូឲ្យវាល្មមបាត់ហើយអាថ្នោត អីហៅអញអាថ្នោតមីដូងទឿ និយាយស្អីនិយាយឲ្យការពិតណាលោកប្រមាញ់កុំសូវជាកងកែខ្លះពេក កងកោ ខ្ញុំកុំចង់មើលងាយគេគេតែណាមកណាគេសឹកមានខ្សែចកេះការពារខ្លាចគេធ្វើត្រូវ ស្អីមានខ្សែចកេះការពារខ្លាចគេធ្វើត្រូវ ចា នាងក៏មកអួតខ្សែចកេះហ្នឹងការពារបានចកេះទេខុសពីចកេះផ្លប់ហើយ ស្អីគេខំពីចកេះផ្លប់ហ្នឹងចង់និយាយថាម៉េចគេពាក់ខ្សែចកេះគេការពារគេធ្វើអត់ត្រូវគេធ្វើអត់ចូលទេ ទុកឲ្យព្រមាញបើមិនចូលថ្វាយជីវិត អីស្អី 3ខែឲ្យដើរកលឹងដើរមកកាក់លើ អូសម្បើមមិនសម្បើមហ៎ អាម៉េចប្រុងឆ្លោះគ្នា អីខ្ញុំឆ្លោះអញ្ចឹងខ្ញុំមិនខ្លាចបងឯងទេ វាអត់មានត្រូវឆ្លោះទេ អូត្រូវឆ្លោះឆ្លោះដែរហ្នឹង ឡើងមកបងប្អូននេះខាងស្វាយរៀងឃើញគេចាំតាំងពីថ្ងៃអូយខ្លួនឯងមកទៅជែកវែកញែកឆ្លោះគ្នាចេះខ្មាស់ក្មេងទេ មិនទៅខ្មាស់ឯខ្មាស់តិចតិចដែរតែខ្ញុំនៅកំមុំអញ្ចឹងខ្ញុំមានការអៀនខ្មាស់ច្រើន មានតែកូនក្មេងទៅមិនចេះកលាប់ទេបានវាជឿថាកំមុំហ៎គេស្គាល់យាយយរាប់សិបឆ្នាំទៅហើយ។ អីគេថាខ្ញុំដើរទៅណាមកណាគេហៅខ្ញុំតែបោកបងអោកសគុណកញ្ញាឯង ស្អីអោកសគុណកញ្ញា គេថាអោកសគុណកញ្ញាហ្នឹងប្អូនកយ៉យបកើតមែនទេបងឯងទេច្មោះដូចខ្សៀអញ្ចឹងនឹងដូចណាគេ ដឹងខ្ញុំហ្នឹងអីហ៎ ណាគេ ញ៉ែមសគុណហ្នឹងដឹងមិនហ៎ ថៃ ញ៉ែមសគុណហ្នឹងប្អូនខ្ញុំ អូនបងឯង បាទ អញ្ចឹងបងឯងឈ្មោះញ៉ែមអី ខ្ញុំឈ្មោះញ៉ែមធាត់ ញ៉ែមធាត់អូញ៉ែម ខ្ញុំមានសាច់ជាងសគុណ ហ្នឹងហើយវាសំមុខហើយអាតប៉ែញ៉ែមធាត់ចង់អីក៏ចង់ក្មេងស្អីដែរខ្លួនកញ្ចាស់ហើយដឹងចាស់ផងកុំរបៀបចង់ក្មេងទៀតថ្ងៃនេះថ្ងៃគេសបាយណាស់ពៅព្រលឹងអត់ទេម៉ែស្អាតមែនតា អឺមកចបាច់ មកចមកខ្វះការ ដែរ ហ่า អឺចំរោងចាក់ទៅដោះគោអញ អ្នកណាគេហៅលោកបងហៅបងឯងថាម៉ាញ អឺថា លោកបងម៉ាញ ដូរឈ្មោះញ៉ែមធាត់ហើយ ញ៉ែមធាត់ហ៎ធាត់ណាំងអីធាត់ណាណាំងបងកុំចំណាំងប្រាប់រូបមើលស្រីអើយចង់ស្អាតណាំងអីស្អាតណាណាំងបងវ័យចំណាស់មកប៉ាំងរូបស្រីអស់លោកជួយមើលមកពីដីប្រថ្លៃមិនបាននៃនាងកំឡោះអញ្ចឹងបងមើលអូនឲ្យច្បាស់ប្រាប់បងកុំចង់មកញ៉ៃញោះអួតតែខ្លួននេះនៅកំឡោះតើបងមានកូនប៉ុន្មាននេះហើយ ហុចម៉េចក៏មកឲ្យសួយកូនហុចចោះឲ្យខ្ញុំមកឆ្លើយណាឯងថាខ្ញុំមានកូនប្រមាណហើយចុះណាឯងហ្នឹងស្អីខាងជំរឿនគ្រួសារឯង អេចេះសួរលេងតើណា ហ៎ បងឯងមានកូនប៉ុន្មានដែរបង ខ្ញុំអត់ដែលមានកូនទេ អត់ដែលមានកូនទេ បាទ ចំណាស់ហ្នឹងអត់មានកូនទៀត អត់ទេ អេ មានតែខាងប្រពន្ធ ឲ្យចោះកូនប្រពន្ធហ្នឹងមិនកូនបងឯងទេ ពួកខ្ញុំមិនដែលឆ្លងទលេផង ស្អីបងឯងចង់ពោះធំអី ទេវាមិនចង់ទេមិនតែគ្រាន់ថាអត់ទៅប្របាស្អីក៏ពោះធំហ្នឹង អីមិនស្រួលទេណាខ្ញុំប្រាប់ឲ្យហើយនៅប្រុសពោះធំមិនស្រួលទេ កែងស្រួលហើយអីបានពោះធំអី ដូចជាហួសហេតុពេកទេអីស្រួលហើយបានពោះធំចង់និយាយពិសេសហ្នឹង បើអត់ស្រួលដូច ណែណែ អា និយាយអាលេអាឡោអាលេអាឡោមិនចេះ ឡែឡំម៉េច អេ យើងជួបគ្នានៅស្វាយរៀង ចាត្រូវហើយ អាទិត្យក្រោយនៅព្រៃវែង ទឹកថយនៅក្រៅភ័យវែងមួយទៀត បាទនៅទីរួមខេត្តទៀត អ่ะហ៎ប៉ុន្តែបងឯងក៏មកចង់ប្រកាន់ខ្ញុំខ្ញុំអត់មានចង់ប្រកាន់បងឯងទេ ចោតប្រកាន់ស្អី អីស្អីមកចង់នាំរឿងអីបើការទុកសុកចិត្តលែងគ្នាទៅ លែងទៅ មែនអីលែងមែនអី មិនតែអំបទេ អូក៏អឺមែនអើឃើញគេឲ្យចង់អឺមែន បើលែងចែកអីវ៉ាន់គ្នា អីចាយតែខ្ញុំមិនខ្លាច ចែក ទេ ទ្រព្យសម្បត្តិ ចាយទៅ ផ្ទះដី4ហិកតាអាហ្នឹងខ្ញុំណែឯងកង់បាក់ខ្នងមួយអាស័យមកគុំពោះវែកនៅហ្នឹងយកទាំងអស់ចោះ អីចាយក៏ចាយមែនឥឡូវខ្ញុំចាយបងឯងវិញ ចែកអី ម៉ូតូខ្ញុំ អឺ ម៉ាស៊ីនបងឯងយក អាខ្ញុំយកម៉ាស៊ីនយកធ្វើស្អីបើ អីចុះខ្ញុំយកតួមកធ្វើអីស្រាប់តែគេចាយ ឥឡូវខ្ញុំអត់និយាយវែងទេខ្សែកខ្សែដៃរបស់របរខ្ញុំទ្របប្រើប្រាស់យុវធាតដោះទុកឲ្យខ្ញុំ ស្អីគេរបស់របរធ្លាប់ប្រើយកប្រធាន ដឹងអីគិតឃើញខ្លួនឯងទៅ របស់ស្អីសួរតែរបស់ស្អីឡើយឆ្លើយឆាប់ហ៎កុំតាណាចោលអូនប្តីសម្លាញ់ មិនបាច់ទេ អូយបងទោះបីយ៉ាងណាក៏ដោយស្នេហារបស់យើងធ្លាប់ស៊ីពងមន់ទាំងអស់គ្នាហេតុអីក៏បងចិត្តដាច់ម្លេះប្តីសម្លាញ់ព្រាមប ជាឋានអវិជ័យអង្គរស្មីក្នុងភពវាសនា វាយដំអូនចងឬមួយក៏ប្រចង់ផ្ដាច់សង្ខាអូនក៏មិនថា នេះគឺវេរីមកចង់អូនទេចង់ជេក៏ជេឲ្យអចិនទៅសុំទោសបងខ្ញុំខុសហើយទោះបីយ៉ាងណាក៏ដោយយើងនឹកកូនយើងមកគ្រាប់ដែរណាព្រាមបង បងមិនហ៊ានប្រើហិង្សាទេ ហេតុអីទៅ លឺសូអូនឯងច្រៀងព្រោះចឹង អូអញ្ចឹងហ៎ ហ្នឹងហើយ អូ មិនហ៊ានប្រើហិង្សាទេឥឡូវនេះសម័យយិនដ័រគេឲ្យតម្លៃស្ត្រីបរោះនឹងដូចគ្នា ចា ហើយយើងហ្នឹងហើយទឹមសិទ្ធិនារីថ្មីថ្មីទេណា ចាចា ហ្នឹងហើយគ្រាន់តែថាលេងសើចប៉ុណ្ណឹងទេ អូ តែឥឡូវចេះទៅ ថៃ សុំមុននឹងបែកបងប្អូន ដល់ហើយហើយមិនបង សុំបត់ភុំភួង69ជាន់ អូច្រើនជាន់ម៉េះ អឺច្រើន អភ្លេងចាញ់មក ប្រុងអើយប្រុសស្នេហ៍អើយបែបែកទៅ រួមស្រីនិតនៅអើយចាំមិនអើយភ្លេចអើយបងបែកពីអូនអើយចាំជានិច្ចរូបស្រីមិនភ្លេចនឹកតែប្រុងអើយថ្លៃអើយ ខ្ញុំសូមលាហើយសូមលាលៀតលាអង្គលោកញាតទាំងប្រុងអើយស្រីអេមុននឹងហើយខ្ញុំលាអើយជូនពរជ័យស្រីសួស្ដីអើយគ្រប់ប្រអើយកា S S S អាយុថ្ងៃវណ្ណាយសង្ខាំងបលាំងបដេងពៀននាងប្រាំអើយប្រកាអើយមិនក៏មិនរត់ កៅ ជាប់ចឹងរហូតហ៎លោក កៅ អើយដូចអញញ៉ៃអញញ៉ៃដល់ហើយហើយវាថៃមកបកាច់បកាច់នេះវាថៃ កាច់ប្រកាន់ហើយវាវាយជាប់ អូគ្រាន់គេជាប់អញ្ចឹងអូយយ៉ាប់ទៅយ៉ាប់មែនណាភ្លេងហើយវាថៃបងឯងមិនក៏មិនថៃ មិនបាច់ទេខ្ញុំច្រៀងម្ដង អឈៀងអីយ៉ាង ខ្ញុំសូមឲ្យលើកដៃជូនណែពរជ័យយើសេរីសួស្តីទូទាំងខេមរា សារវ៉ាន់បាន ចុះភ្លេងហ្នឹងម៉េចណែវាម៉េច លេងតាមអ្នកច្រៀងហ្នឹងណា ស្អីភ្លេងតាមអ្នកច្រៀង អ្នកច្រៀងធ្វើមើលមើលអញ្ចឹងច្រៀងលេង គេលេងតាមអ្នកច្រៀង អាយ៉ៃមានតាំងពីដើមមកគេច្រៀងអំពិលភ្លេងលេងញាប់ ហ្នឹងហើយ គេធ្វើតាំងពីសម័យណែស្មានឈិនណោះគេមិនមែនទៅមកដូរឥឡូវទេ ចាហើយឥឡូវមិនចឹង វាអត់ត្រូវ ឥឡូវមិនចឹង ទេបើថាវាលេងមិនកើតខ្មាស់គេអ្នកស្វាយរៀងនេះបើលេងមិនកើតមិនបាច់លេងទេ ហ្នឹង ណាកុំឲ្យខូចវងអាយ៉ៃ តោះច្រៀងហ៎បងបាច់ឲ្យលេង អេខ្ញុំសូមមកលើកដៃជូនណែពោជ័យសេរីសុស្ដី។ គ្រប់ប្រអីកាងចាឲ្យភ្លេងយ៉ាងម៉េចមិនបានស្ងាត់ឆឹងណា បែកថាលេងអត់កើតមិនបាច់លេងឥឡូវមានលេងណា អឺវាថាមិនបាច់លេងវាអត់លេង អូខ្ញុំមិនដឹង លោកគ្រូថាពួកអ្នកភ្លេងលេងកើតដល់លេងមិនកើតណា អឺតមកឲ្យប្រប៉ែះឥឡូវសុំទោសសុំលេងវិញទៅ ខ្មាស់គេអ្នកស្វាយរៀងនេះ ហ្នឹងហើយ បាទ ហើយគេផ្សាយផ្ទាល់ផងឡាយផ្ទាល់ផងទៀតអើយ ថាម៉េចថាម៉េច សុំលេងវិញទៅណាកុំឈប់អញ្ចឹង អូលេងវិញហ៎ បាទលេងវិញសូមមេត្តាកុំឈប់អញ្ចឹង បាទ OK បាទ និយាយ លេងកុំឈប់ ខ្ញុំសូមម៉ាយលើកដៃជូនណែពោជ័យសេរីសួស្តីគ្រប់ប្រអីកាណែលេងវិញហើយ មិនត្រូវ ណែខ្ញុំសូមម៉ាយលើកអោនសូមម៉ាយជប់ណែមិនតបបាយចុះណែបងប្អូនដៃទាំងអស់កែវអេឈប់ តែយ៉ាងម៉េច យកឈប់ហើយកែមឈប់ ហើយវាយ៉ាងម៉េចនោះឲ្យវាដាច់ឆ្ងយអញ្ចឹងទៅអូអានោះតាមដេញដូចត្រីស៊ីបបកវ៉ៃស្ងាត់ឆឹង អានេះវាយសឹកនៅសមកណាត់ ចុះបើវាយរាល់ថ្ងៃមិនសឹក អឺ អើយចុះបងឯងលេងក្បាច់ស្អីគេខ្ញុំហត់ដល់ហើយនេះ អាហ្នឹងលេងមិនឈប់ អាម៉េចបានលេងអត់ឈប់ លេងទៅ ឥឡូវបងឯងសួរច្បាស់អាម៉េចបានលេងអត់ឈប់ អាម៉េចដែលលេងនឹងអត់ឲ្យគេច្រៀងបានហ្នឹងវាម៉េច ចាំមិនលោកគ្រូថាលេងកុំឲ្យឈប់ឥឡូវខ្ញុំលេងមិនឈប់ណា អឺតើយេខុសខ្ញុំវិញ អាខុសបងឯងហ្នឹង កាលមុនវាឈប់អត់លេង ចា ហើយដល់តែថាលេងកុំឈប់លេងរហូត ហ្នឹងហើយ ឥឡូវសុំទោសខ្ញុំក៏ខុសទៅចោះណាមិនចង់មានចំនួនទេពួកខ្ញុំម្នាក់ឯងលោកគ្រូ4នាក់ខ្ញុំមិនខ្លាចអីទេតែគ្រាន់តែថាបើថាចង់វាយគ្នាកុំព្រួតគ្នា ខ្លាចដែរតែឥឡូវនិយាយគេស្រួលទៅ ឥឡូវសុំអញ្ជើញមកយកភ្លេងវិញទៅទៀត បាទ ភ្លេងនេះឧបករណ៍ ណាគេយកទៅអ្នកណាយកទៅ វាសួរណាយកទៅ ចាំមិញណាគេយកមក ខ្ញុំ អាយកឲ្យគេវិញទៅ ឥឡូវឃើញទេសូម្បីអ្នកមើលក៏កាន់ជើងខ្ញុំមកអត់ចង់ ហ្នឹងហើយ ឲ្យខ្ញុំយក កាន់ ទៅទេ ជើងឲ្យគេដឹងបងឯងហ្នឹងវាអន់យកទៅឲ្យគេទៅ ឥឡូវដឹងរបស់ខ្លួនឯងមកយកទៅ អ្នកណាយកទៅ ខ្ញុំយកមក ពីណាយកមកយកទៅឲ្យគេវិញ ណានាយកមកយកទៅឲ្យគេ ទៅ វិញ យកទៅ ឥឡូវហ៊ានតមាត់ចឹងផងឥឡូវយកទៅយកទៅ អត់យក សួរយកមិនយក ឥឡូវយកមិនយក អត់យក អត់យកមែនទេ អត់យក អញយកទៅឲ្យ ស្អីគេស្មានតែក្លាហានអីធ្វើអីចឹង ក្លាហានហ្នឹងគ្នាវា4នាក់ណោះ ស្អីបងឯងក៏ខ្លាចគេខ្លាចម៉េចអញ្ចឹងក៏តដដែរលោកអើយដាក់ប្រជ្រះទៀត ដាក់តខេខុសទៀត យកស្អីទេអាទៀងជួយជាមួយទៀងហ៎ អានេះឈ្មោះទៀងមួយចំហ ទៀងមកចំហអូឈ្មោះអ្នកភ្លេងឯងក៏ប្លែកប្លែកម៉េចទៀងមកចំហអូចាអាអ្នកវាយស្គរឈ្មោះអី អ្នកអា អាអ្នកវាយស្គរឈ្មោះអីគេ សុកជាប់ឆ្នេរ សុកជាប់ឆ្នេរ ផ្ទះវានៅមាត់ទន្លេហ៎ ខ្លាចគេធ្វើបាបហ្នឹងឥឡូវនិយាយ ឥឡូវសុំស្ដាប់ខ្ញុំឲ្យច្បាស់ខ្ញុំអត់ចង់ឆ្លោះទេបងប្អូនគេមកហូរមកសបាយគេចង់មើលឥឡូវចេះទៅណាឥឡូវហ្នឹងពេលខ្ញុំច្រៀងម្ដង បាទ ហើយលោកគ្រូលេងម្ដងកុំលេងអត់ឈប់ចឹងខ្ញុំដឹងចូលច្រៀងមិនទេចឹងខ្ញុំលេងម្ដងលោកគ្រូលេងម្ដង ចា ណា តោះ ម្ដងម្ដងម្នាក់ ហ្នឹងក៏ស្អាតបានហើយ ណែខ្ញុំសូមម៉ាយលើកដៃជូតបោជ័យសេរីអាយសួស្ដីគ្រប់ប្រអើយកា ស្គរគុំ អូម្ដងម្នាក់បោកគេមែនអូបដាក់គ្នាដូចខ្យងងាប់បណ្ដោយ ហើយវាមិនហ្នឹង ឲ្យលេងម្ដងម្នាក់លេងម្ដងម្នាក់មែន អូឥឡូវធ្វើមិនទៅ ឥឡូវសុំលេងទាំងអស់គ្នាវិញ លេងទាំងអស់គ្នាគ្រូ បាទលេងទាំងអស់គ្នាវិញ បាទ បង តោះ យើងអត់និយាយច្រើន កុំនិយាយច្រើន ខ្ញុំសូមមកលើកដៃហើយជូតបោជ័យអីយើអូចុះលយលោម៉េះខ្ញុំសូមមកលើកដៃជូនបោជ័យយើអាម៉េចហ្នឹង ចុះថាលេងទាំងអស់គ្នាហ្នឹងមិនទាំងអស់គ្នា អូឲ្យលេងទាំងអស់គ្នាលេងជាមួយអ្នកច្រៀងទៀត ស្មោតមើលបើលេងកើតស្មោតមើលបើលេងកើត ហ៎ បកែលេងតាមអញ្ចឹងស្មោតមើលស្មោតកើតអត់ មិនបាច់ស្មូតទេឥឡូវចេះសុំលេងខ្ញុំហ្នឹងម្ដងទៅលោកគ្រូភ្លេង4នាក់ហ្នឹងលេងមួយវគ្គទៅដល់ចុងភ្លេងហ្នឹងខ្ញុំនឹងច្រៀងតទៅទៀតឥឡូវនៅធ្វើសម្រួលខួរក្បាលមើលអាម៉េចវាអត់ស៊ីអារម្មណ៍ហ៎ បាទ ស្អីគេស៊ីអារម្មណ៍ ឥឡូវគេប្រើពាក្យស៊ីអារម្មណ៍ ហើយចុះបើលោក បើលោកឆានអារម្មណ៍ ណៃ ចឹងសុំសម្រួលទៅទៀតណា បាទស្ដាប់បានហើយ ខ្ញុំសូមមកលើកដៃជូនពរជ័យសេរីអាយសួស្ដីញាតគ្រប់មាច់ចឋានណែ នឹងបានត្រូវ ដើរការរបស់គេវិញ ហ្នឹងហើយ ដែលខានណាយសំរាំងខានអើយសំរានមកកែកំសានពេញមួយរីត្រី សូមជូននៃពោដល់អ្នកខេត្តស្វាយរៀងមកស្ដាប់បាយចំរៀងសម័យអាយ៉ៃទាំងពីរទៅទីអាយណាណាទិសទាំង8សូមបានសុខសួស្តីកុំបីអើយខានឯង ចាអរគុណច្រើ បាទ នសូមលាហើយសូមសប្បាយរីករាយជាមួយនឹងក្រុមតន្ត្រីបន្តទៀតសូម ចា អរគុណ ហើយនឹងអាទិត្យក្រោយជួបគ្នានៅខេត្តព្រៃវែងម្ដងទៀតចា បាទសូមអនុញ្ញាតបានជាសម្លេងស្វាគមន៍ខ្លាំងៗជូនវីរៈសិល្បករលោកពូប្រមាណនៅនេះមីងយយបាទជម្រាបសួរលោកពូមីងបាទអរគុណចំពោះការផ្ដល់ជូននូវភាពរីករាយបាទចំពោះបាទសប្តាហ៍ក្រោយយើងនឹងធ្វើដំណើរទៅដល់បាទព្រៃវែង ចាអរគុណច្រើន មុខដូចគ្នាទេគេ បាទ ញ៉ែមសគុណខ្ញុំញ៉ែមធាត់ ឥឡូវបងប្អូនមើលអត់សូវច្បាស់ឥឡូវសូមអញ្ជើញបាទលោកពូប្រមាណទៅខាងមុខបាទ ទៅខាងមុខទៅអាបែកញ៉ែមធាត់ អត់ទេអ្នកមីងក៏អញ្ជើញបាទ ដែរ អំបញ្ញមិញនេះឮទៅសារថាស្រស់ស្អាតណាស់អូនអីបងស្រីរបស់កញ្ញាអោសគុណកញ្ញាស្អាតទេបាទ ចាអរគុណច្រើននិយាយលេងទេ បាទជំរាបសួរ ចា បងញ៉ែមធាត់ ចាតែប្រហែលមានឈ្មោះហើយញ៉ែមធាត់ បាទ ចា អរគុណច្រើនបាទសម្រាប់សប្តាហ៍ក្រោយយើងនឹងទៅព្រៃវែងសម្រាប់លោកពូវិញតាមនឹងមានពេជ្រអ្វីដើម្បីផ្ដាំផ្ញើក៏ដូចជាការអញ្ជើញសម្រាប់បងប្អូននៅឯខេត្តព្រៃវែងបាទ បាទខ្ញុំជឿជាក់ហើយសង្ឃឹមទុកថាបងប្អូននឹងស្វែងទៅជួបខ្ញុំនៅខេត្តស្វ័យព្រៃវែងក្នុងសប្តាហ៍ក្រោយទៀតមិនខានឡើយ បាទជាការប៉ັດណាស់ ចាអរគុណ អរគុណច្រើនបាទស្រឡាញ់លោកពូព្រំម៉ាញនិងអ្នកមីងយ៉យសូមសូមលើអូ អរគុណច្រើនអរគុណ ចា បាទ ច្រើន អរគុណសូមជម្រាបលា អរគុណអរគុណលោកពូនិងអ្នកមីងបាទ ចា